យ៉ាអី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 យ៉ាកំឡុងតែជយំរហាមព្រមតែរត់តាមចាប់សម័យថ្មីថ្មីគាត់តាយុ57ស្បែកជ្រៅមែនប៉ុន្តែចិត្តវិល័យស្រីណាប្រកាសថាបាយមុខជាលំខ្លួនភ្លេចកាយគាត់ឲ្យលុយចាយនៅសบายអង្ការអីយ៉ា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 កំឡុងនឹងឈ្នះកាលេស្រីស្រីមិនស្នេហ៍ព្រោះតែគ្មានលុយចាយកំឡុងនឹងឈ្នះចាំទេស្រីស្រីមិនស្នេហ៍ព្រោះតែគ្មានលុយចាយយកកាំងពិតជាសบายចាំចាំនៅសំណលុយចាយសុខទាំងរាងកាយនៅសบายអង្ការអីយ៉ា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 កំឡុងណាស់ស្នេហ៍មានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារកំឡុងណាស់ស្នេហ៍មានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារស្រីស្រីក្រមុំហឺហាមុខជាចូនតាតាតាមានបានដុល្លារពេជ្រកំឡុងចិត្តស្មងអីយ៉ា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 កំឡុងណាស់ជាយំរហាមព្រោះមិនអាចរត់តាមចាស់សម័យថ្មីថ្មីគាត់អាយុ57ស្បែកជ្រៅមែនប៉ុន្តែចិត្តស៊ីវិល័យស្រីណាប្រកាសថាបាយមុខជាលំខ្លួនភ្លេចកាយគាត់ឲ្យលុយចាយនៅសบายអង្ការអីយ៉ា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 កំឡុងមិនឈ្នះកាទេស្រីស្រីមិនស្នេហ៍ព្រោះតែមានលុយចាយកំឡុងនឹងឈ្នះចាំទេអីយ៉ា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 កំឡុងណាស់ស្នេហ៍មានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារកំឡុងណាស់ស្នេហ៍មានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារស្រីស្រីក្រមុំហឺហាមុខជាចូនតាតាតាមានបានដុល្លារពេជ្រកំឡុងចិត្តស្មងអីយ៉ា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 កំឡុងណាស់ជាយំរហាមព្រោះមិនអាចរត់តាមចាស់សម័យថ្មីថ្មីគាត់អាយុ57ស្បែកជ្រៅមែនប៉ុន្តែចិត្តស៊ីវិល័យស្រីណាប្រកាសថាបាយមុខជាលំខ្លួនព្រិចកាយគាត់ឲ្យលុយចាយនៅសบายអង្ការអីយ៉ាអីយ៉ា
អាយ៉ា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 កំឡុងមិនឈ្នះកាទេស្រីស្រីមិនស្នេហ៍ប្រតិគ្មានលុយចាយកំឡុងនឹងមិនឈ្នះចាទេស្រីស្រីមិនស្នេហ៍ប្រតិគ្មានលុយចាយយកតាំងពិតជាសមាយកាន់តាំងនៅសពលុយចាយសំទៀងរាងកាយនៅសបាយអង្ការអាយ៉ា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 កំឡុងណាស់ណាមានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារកំឡុងណាស់ណាមានតែចិត្តតែចង់ស្នេហ៍ស្បមានទាំងឡានដុល្លារស្រីស្រីក្រមុំហឺហាមុខជាចូនតាក់តាតើមានបានដុល្លារពេចកំឡុងចិត្តស្មងអាយ៉ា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 កំឡុងកំឡុង